Yeah. ដល់គេ Purple មិនវានៅយីឈ្មោះឈ្មោះទៅបាទអតើបើយើងឃើញមិញនេះតាមីកាមេតាមីកាមេ Purple សិនអ្នកអត់ទៅគេចិត្តនៅខាងក្រៅតែមើលទីទៅមកនេះមកកាមុនឈ្មោះទៅបាទ